Mân khơi cái đàm mật chu, mân sợ thật này, mân úp xong rốc tật phơi chịa, bắt đầu bàn bạc bò, sư choan chơi khía, bước kia thay bị này. Nơi thay thì mùi khai ưu phía cho nàm bì bọn ở phây xa ai đi. Cả nạ các mặt đại ca chết, sợ thật phía cho ra cho phần cục, nâng á kia xa nông ca nạ cơ bà chết bàn bạc ca, rất bẩn tăng à nạ vật bạp cho ra cho phần cục. Đói miên ca phạ vì này tật bạc cho ra ơn trầm bố nẹ đà là mức nâng bóng biến cho bạp cho ra cho phần cục. Trở bán rị đo thật bị bán. ឆ្នាំ2020ប្រកាសអាសន្នសម្រាប់គ្រោះថ្នាក់ចរាចរណ៍បន្ទាប់ពីបានពិនិត្យលើអត្រាគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងយ៉ាងច្រើននិងបង្កហានិភ័យខ្ពស់ចំពោះសង្គមនិងអាយុជីវិតរបស់ប្រជាពលរដ្ឋដើម្បីដាក់កំហិតឲ្យពលរដ្ឋអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅច្បាប់ចរាចរណ៍ដែលមានជាធរមាននៅកម្ពុជារីករដ្ឋាភិបាលក៏សម្រេចកែប្រែអនុក្រឹត្យពីកម្រិតផាកពិន័យ ឬអ្នកល្មើសឬអ្នកប្រព្រឹត្តខុសច្បាប់ចរាចរណ៍ផងដែរអនុក្រឹត្យស្ដីពីការផាកវិន័យចំពោះអ្នកប្រព្រឹត្តខុសនឹងច្បាប់ចរាចរណ៍ដែលបានបង្កើតឡើងកាលពីថ្ងៃទី12ខែមីនាឆ្នាំ2020បានកំណត់ឲ្យមានការផាកវិន័យជាទឹកប្រាក់ច្រើនជាងអនុក្រឹត្យចាស់រហូតដល់ទៅ2ដងនិងត្រង់ប្រកាសខ្លះលើសពី3ដងទៅ5ដងក៏មាន ច្បាប់ចរាចរណ៍ផ្លូវគោកនៅកម្ពុជាត្រូវបានដាក់ឲ្យប្រើប្រាស់កាលពីឆ្នាំ2015តែស្មារតីនៃការគោរពច្បាប់ហាក់មិនទាន់មានកម្រិតនៅឡើយសម្រាប់អ្នកប្រើប្រាស់យានយន្តក៏ប៉ុន្តែក្រោយពេលប្រកាសពីការបដិសេធនៃការរឹតបន្តឹងច្បាប់ផ្លូវគោកគេសង្កេតឃើញថាពលរដ្ឋជាច្រើនបានភ្ញាក់រលឹកក្នុងការទៅបំពេញលក្ខខណ្ឌនិងការបើកបរស្របទៅតាមច្បាប់កន្លែងផ្ដល់សេវាមួយចំនួនរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនគឺកន្លែ
ដោយរឺពញ្ញាបានបើកបោឲ្យមានភាពមមាញឹករហូតដល់កកស្ទះរយៈពេលប្រមាណ 1 សប្តាហ៍ហើយអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រាប់អង្គភាពសារព័ត៌មាននៅថ្ងៃទី 30ខែមេសាឆ្នាំ2020នេះថាក្នុងរយៈពេល 1សប្តាហ៍ហើយដែលកន្លែងផ្ដល់សេវាកម្មត្រួតពិនិត្យបច្ចេកទេសយានយន្តទាំង 5នៅក្នុងរាជធានីភ្នំពេញនិងកន្លែងផ្ដល់សេវាបដូរនិងពញ្ញាបានបើកបោទាំង ពីនៅផ្សារទំនើបអ៊ីអនមានភាពមមាញឹកខ្លាំងលោកហៀងពុទ្ធិយុទ្ធបានឲ្យដឹងទៀតថាមានម្ចាស់យានយន្តខ្លះបានយកយានយន្តមកតម្រង់ជួរត្រួតពិនិត្យលក្ខណៈបច្ចេកទេសតាំងពីម៉ោង 3 រសៀលក៏មានអ្នកនាំពាក្យរូបនេះបានឲ្យដឹងថានៅថ្ងៃទី 29 ខែមេសាឆ្នាំ 2020ម្សិលមិញការផ្ដល់សេវាពាក់ព័ន្ធទៅនឹងការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តបដូរបានបើកបរនិងសេវាកម្មផ្សេងៗទៀតមានចិត្តទៅដល់ 10,000 ករណី ក្នុងនោះការបដូរឬការពន្យាបើកបរមានប្រមាណ 1,200 ករណីឈៀកមានចំនួន 3,800 ករណីក្រៅពីនេះមានសេវាចុះបញ្ជីនិងសេវាផ្ទេរកម្មសិទ្ធិជាដើមក្នុងអនុក្រឹត្យស្តីពីការផាកវិន័យអ្នកល្មើសច្បាប់ចរាចរណ៍បានកំណត់ថាអ្នកបើកបរយានយន្តមិនមានបានបើកបរឬក្នុងរយៈពេលបានបើកបរឬក្នុងរយៈពេលបានបើកបរត្រូវបានដកហូតព្យួរទុកឬទុកជាមុខខែ ត្រូវពិន័យជាទឹកប្រាក់1,200,000រៀលសម្រាប់យានយន្តធុនស្រាលនិងពិន័យជាទឹកប្រាក់ចំនួន2,400,000សម្រាប់យានយន្តធុនស្រាលរីឯពិន័យជាទឹកប្រាក់ប្រមាណ2,400,000សម្រាប់អ្នកបើកបរដោយគ្មានវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសឬប្រើវិញ្ញាបនបត្រត្រួតពិនិត្យបច្ចេកទេសហួសសុពលភាពត្រូវពិន័យជាទឹកប្រាក់ចំនួន15,000រៀលសម្រាប់យានយន្តធុនស្រាលនិងពិន័យជាទឹកប្រាក់ប្រមាណ 35,500 សម្រាប់យានយន្តធុនធំសម្រាប់យានយន្តធុនធ្ងន់បើប្រិមត្តទីគ្រប់ប្រអានបាននេះគឺជារឿងរ៉ាវតាក់ទងទៅនឹងពលរដ្ឋសម្រុកទៅធ្វើជាបានបើកបរស្ទើរជាន់ជើងគ្នាប្រគាកនៅថ្ងៃផាកពីនៃ បាទតើតើតំណឹងរឿងនេះដដែលខ្ញុំបាទមានអត្ថបទព័ត៌មានថ្មីមួយទៀតគឺថាចំពោះការសម្គាល់យានយន្តកាត់ក្រីច្បាប់ដើមមិនចាំបាច់ដាក់តាមខ្លួនក៏បានដែរគ្រាន់តែថតចម្លងដោយមានបញ្ជាក់ពីអាជ្ញាធរបើយោងតាមសេចក្តីជូនដំណឹងរបស់ស្នងការនគរបាលរាជធានីភ្នំពេញតាមរយៈ Facebook នៅមុននេះបន្តិចបានឲ្យដឹងថាឯកសារដែលត្រូវដាក់តាមខ្លួនជាប្រចាំនៅពេលបើកបរគឺបានបើកបរច្បាប់ដើមនិងលិខិតអាជីវកម្មចំពោះក្រុមហ៊ុនចំណែកឯកសារផ្សេងៗទៀតដូចជាការសម្គាល់យានយន្តឬហៅថាកាតក្រីច្បាប់ដើមអាចធ្វើការថតចម្លងដោយគ្រាន់តែបញ្ជាក់ពីអាជ្ញាធរដែនដីដែលពាក់ព័ន្ធគួរបញ្ជាក់ផងដែរថាកន្លងមក មានការត្អូញត្អែរពីប្រជាពលរដ្ឋមួយចំនួនទាក់ទងទៅនឹងច្បាប់ចរាចរណ៍ដែលតម្រូវឲ្យអ្នកបើកបរ
រថយន្តឬម៉ូតូផ្សេងៗត្រូវដាក់កាតសម្គាល់យានយន្តច្បាប់ដើមដាក់តាមខ្លួនរាល់ពេលធ្វើដំណើរទៅតាមតំបន់ជាបញ្ហាត្រង់ថាប្រសិនបើពួកគាត់ជួបករណីចោរប្លន់ឬលួចនោះងាយស្រួលហើយចោរលួចចេញ ព្រោះមានបានសម្គាល់ស្រាប់ការអនុញ្ញាតឲ្យប្រើប្រាស់ច្បាប់ចម្លងការសម្គាល់យានយន្តបញ្ជាក់ពីអាជ្ញាធរដែនដីជាការសម្រួលដល់ការលំបាកក៏ដូចជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋការពីកន្លងមកបាទនេះគឺជាដំណឹងថ្មីគឺថាពុកម៉ែបងប្អូនដែលធ្វើដំណើរទៅតាមម្ដងតាមរយៈយានយន្តទី1ត្រូវមានប័ណ្ណបើកបរច្បាប់ដើមទី2គឺលិខិតអាជីវកម្មចំពោះក្រុមហ៊ុន អានឹងគឺយកច្បាប់តាមដែរចំពោះឯកសារផ្សេងៗទៀតដូចជាកាតសម្គាល់យានយន្តឬហៅថាកាតគ្រីនឹងអាចថតចម្លងបានដោយគ្រាន់តែបញ្ជាក់ពីអាជ្ញាធរដែនដីដែលពាក់ព័ន្ធតែប៉ុណ្ណោះបាទហើយក៏ជារឿងងាយស្រួលដែរសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺថាមិនចាំបាច់ប្រើកាតគ្រីស៊ីនទេបាទយើងអាចយកអាចថតចម្លងនឹងប្រើបានក៏ប៉ុន្តែតើល្មៀនការបញ្ជាក់ពីអាជ្ញាធរភូមិឃុំបាទបាទហើយចំពោះអត្តបទព័ត៌មានទាំងអស់នេះខ